ចូលពេលមកដែលនិយមតាមដានស្ដាប់ព្រមានជំនះដើមផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតានេះចាំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអញនោះផ្ទុះការផ្ញើផ្អើលជាខ្លាំងក្រោយតារាចម្រៀងសនផូលីកាត្រូវបានគេបង្ហោះសារថាចំពាក់លុយរហូតទៅដល់រាប់ពាន់ដុល្លារបាទប្រិយមិត្តរបស់យើងជាទីគោរពរាប់អានបាទតារាចម្រៀងបាទដល់ល្បីមួយរូបបាទនៅពេលថ្មីថ្មីនេះស្រាប់តែមានគេបង្ហោះសារទារលុយបាទធ្វើឲ្យមានការផ្ញើផ្អើលតែម្ដងបាទពាក់ព័ន្ធជាមួយនឹងបញ្ហានៃការបាទបង្ហោះសារទារលុយនេះផងដែរបាទដែលគេដាក់ឈ្មោះចំចំបាទចំពោះតារាចម្រៀងរូបនេះដែលរហូតមកទល់នឹងពេលនេះបាទចំពាក់លុយគេឲ្យមិនព្រមសងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeជឿជាក់ថាប្រិយមិត្តបងប្អូនមួយចំនួនធំលោកបានស្គាល់និងជ្រាបហើយថាតារាចម្រៀងសនផូលីកាបាទដែលជាម្ចាស់បតចេះស្រឡាញ់ចេះទឹកភ្នែកបេះដូងបែកឆ្វេងបាននឹងបតចម្រៀងជាច្រើនផ្សេងផ្សេងទៀតត្រូវបានគណនី Facebook មួយដែលមានឈ្មោះថានីនីបាទកនម៉ាក់ផាបានបង្ហោះសារថាបាទបានបង្ហោះជាសាធារណៈនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook តាក់ទងជាមួយនឹងការចំពាក់បំណុលគេបាទគឺចំនួន7800ដុល្លារបាទជាក់ស្ដែងគណនី Facebook ខាងលើបានបង្ហោះសារប្រលះចំចំដល់សនផូលីកាថាចំពាក់លុយខ្ញុំបាទ7800ដុល្លារមិនព្រមសងទេតែមានលុយដើរស៊ីហឺហាបាទចាយសុបាយជិះឡានទំនើបទំនើបចូលហាងល្បីប្រើរបស់ brand បាទចំនួនមិនតិចទេអ្នកនាងសនផូលីកាបាទសនផូលីកាអើយលើកមុននឹងផុសម្ដងហើយអង្វរឲ្យលុបសិនទៅសន្យាថានឹងសងសន្យាអស់រយៈពេលរាប់ខែហើយតែដល់ថ្ងៃបាននាងនៅតែមិនសងហៅមកជួបមិនមកជួបបែរជាអាងសង្សារគេបាននៅខាងព្រំអត់តានទៀតនេះហើយមិត្តដ៏ល្អរបស់ខ្ញុំមានមុខមាត់ស្អាតនៅក្នុងសង្គមណាស់សុទ្ធតែជាតារាចម្រៀងនៅក្នុងផលិតកម្មល្បីឈ្មោះមួយទៀតផងដែរតែមិនគួរណាបើខ្ចីលុយគេមិនព្រមសងបែបនេះទេដឹងស្រាប់តាហើយបាទស្រាប់ហើយថាលុយនឹងខ្ញុំខ្ចីបើពីគេមកឲ្យដែរខ្ញុំបងការគេខ្ញុំស៊ីអត់ស៊ីឃ្លានវេទនាដោយសារតែអ្នកតែឥឡូវនឹងអ្នកបែរជារុកលេះបើមិនសងហើយគំរាមចង់ប៉ណ្ដឹងខ្ញុំមកវិញទៀតក្រោយមករៀបរាប់បែបនេះគណៈនៃ Facebook ដែលមានឈ្មោះថានីនីកនម៉ាក់ផាក៏បានប្រកាសស្វែងរកអាសយដ្ឋានតារាចម្រៀងសនផលការដើម្បីដាក់ពាក្យបណ្ដឹងទៅតាមផ្លូវច្បាប់តែម្ដងបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមាតសូមអរគុណនិងសូមគោរពលា